បងប្អូនហើយវាបត់តំនួយអោយជាមួយបងប្អូនដាក់មកបត់ទៀតហើយមុនតិចខ្ញុំទៅថៃហ្នឹងនិយាយចឹងខ្ញុំបានថតទៅខ្ញុំទៅថៃឡើយម្ចាស់ភ័យក៏ទៅថៃឡើយព្រៀងសូលេខបាត់សំជោត្រនុងអងអោទូខ្ញុំទុកដូចទូខ្ញុំក្នុងស្ទើរភាយហើយបញ្ញារកមានពុំមានអ្នកឆ្លើយព្រះម្ចាស់ខ្លាញ់ហើយនរណាជួយកូនស្រីបីយោលអរិងលំទួតំចាំងគេសូនប្រលឹងទំសង្រោបដាយទំលួងអង្គចមយំតសោកស្ដាយសួរពូម៉ាយចិត្តតែក្រគ្រាគេកងអោយត្រីក្រងទូអោយស្លាយពីអូនដល់កូនត្រងគ្រាមកគាត់អោយផុតបានអូហោបាំងបាត់បាត់សិទ្ធិជាភិលីទាំងធ្លាប់ទាំងទីទីសកស្នេហាទឹកធំអូនយំសូមសូមចាប់តែផ្លិចអង្គមានអ្នកស្រណុកសំដីពីបាគូនអើយកូនស្រីរស់នៅបៃណាធ្វើមិនដឹកស្នាដល់កូនប្រចាំតែទៀតតែទៀតឡាយមកស្បគួយយើងឡាយមកស្បគួយយើងបបាក់តែចូលភ័យទៅបបានទៅសាប់ទៅគ្រូគេក៏ហើយប្តីក្រគូហើយឆ្លាយពីអូនចូលខ្លួនក្រគ្រាមកហោបាំងបាត់បើនៅផកច្រើនទេញ៉ាំលាក់ខ្លួនលេងពេលល្ងាចទឹកមុំអូនយំសូមសំងស្រាប់តែភ្លេចអង្គមានលឹកស្រណុកសំដីទេបា
រួននឹងបៃតាធ្វើមរេចទេសនាណាតូនប្រលឹងបាទអរគុណច្រើនបងអរគុណបាទ